នៅលើលោកនេះវាដូចជាហ្គេមមួយចឹងមានអ្នកបង្កើតមានអ្នកសម្ដែងមានអ្នកកំពុងតែលេងអញ្ចឹងវាដូចអត់មានរឿងអីដែលមិនអាចដោះបានទេវាមានផ្លូវចូលវាមានផ្លូវចេញគ្រាន់តែផ្លូវហ្នឹងវាចេញវាច្រើនតែយើងរកផ្លូវណាដែលយើងចង់ដោះតែប៉ុណ្្នឹងឯងអញ្ចឹងមានន័យថាការទៀមទាការមានះវាសុទ្ធតែជាភ្លើងដែលដុតចិត្តយើងមិនឲ្យយើងស្ងប់បានអញ្ចឹងរៀនអំពីការអប់រំផ្លូវចិត្តស្គាល់ផ្លូវចិត្តឲ្យផ្លូវចិត្តខ្លួនឯងរឹងមាំវានឹងកាត់បន្ថយអំពីការគិតច្រើនការតូចចិត្តការអន់ចិត្តហើយមកស្គាល់ខ្លួនឯងឲ្យខ្លួនឯងមានភាពជឿជាក់ពួកមនុស្សសម័យឥឡូវបើខ្លួនឯងមិនជឿជាក់លើខ្លួនឯងគឺគ្មានអ្នកណាគេឲ្យតម្លៃយើងទេ នៅពេលដែលយើងជួបបញ្ហាអ្វីដែលយើងចង់ដោះមុនគេគឺចង់ដោះពីអ្នកដទៃតែបើសិនជាសម្រាប់យើងដែលរៀនសិក្សាអំពីការអប់រំផ្លូវចិត្តគឺគេឲ្យយើងដោះពីខ្លួនឯងចេញអញ្ចឹងការដោះបញ្ហាដោះចេញពីសម័យខ្លួនឯងគឺជារឿងមួយដែលត្រឹមត្រូវបំផុតមានន័យថានៅពេលដែលយើងព្យាយាមទៅកែប្រែអ្នកដទៃវាគឺជាជំរើសមួយដែលខុសប៉ុន្តែបើជាក់ស្ដែងអ្វីដែលយើងជួយទៅហើយគេមិនទទួលយកទេបដិសេធទៅលើការជួយរបស់យើងពេលថាយើងប្រាប់ខ្លួនឯងបើសិនជាគាត់ទទួលបាននៅចំណុចល្អដែលខ្ញុំផ្ដល់ឲ្យគាត់នេះគឺជាបុណ្យរបស់គាត់ នៅពេលដែលយើងជួបបញ្ហាអ្វីដែលយើងចង់ដោះមុនគេគឺចង់ដោះពីអ្នកដទៃតែបើសិនជាសម្រាប់យើងដែលរៀនសិក្សាអំពីការអប់រំផ្លូវចិត្តគឺគេឲ្យយើងដោះពីខ្លួនឯងចេញអញ្ចឹងការដោះបញ្ហាដោះចេញពីសម័យខ្លួនឯងគឺជា